Yo hello សួស្តីអ្នកខ្ញុំបាទគ្រូសវ៉ាតំណាងធ្វើការបន្តនៅធ្វើដល់កញ្ចាស់របស់យើងទាំងអស់គ្នាផ្ដើមនៅរឿងថ្មីហ្នឹងគេក៏បង្ហាញអំពីគេមើលរឿងថាមានជាមួយនឹងលីសាចំនួន2ដែលថាពួកគេទាំងពីរគឺបានឆ្លាញ់គ្នាទៅហើយភាសាគេនិយាយគឺនិយាយមែននិយាយលេងនិយាយអញ្ចឹងមែនណាហើយចុងបញ្ចប់ពួកគេទាំងពីរក៏បានរស់នៅជាមួយគ្នាមកដែរចំណែកក្មេងៗមើលកាវិញក៏មានការសប្បាយអទៅចំណែកអាចារ្យណៃក្លាថូហ្នឹងក៏បានយំដែរបាទមើលយល់យំមើលតែវីលៀមយើងក៏ហ្នឹងក៏មុខសឿដែរគាត់ហ្នឹងទៅមើលយល់ដែរគាត់នឹងយំណាមើលជាមួយរឿងចប់ហើយពួកគេក៏បានធ្វើការនាំឃើញក្មេងចេញក្រៅញ៉ាំអីដែរចំណែកអាចារ្យណៃក្លាថូវិញក៏បាននិយាយប្រាប់ទៅកាន់វីលៀមទៅថាគាត់ហ្នឹងគឺបារម្ភពីអូនគីស្តូលីមែនព្រោះដោយសារតែអូនឃើញថាមុខគាត់ដូចស្អាតស្អាតជាងមុនចឹងវីលៀមរបស់យើងក៏នឹងគឺនៅតែបារម្ភពីអូនគីស្តូលីហ្នឹងស្អាតតែកន្លះខែចឹងអត់ឃើញអូនមកវិញណាបន្ទាប់ពីនោះមកហ្នឹងគេក៏បង្ហាញអំពីសម្បត្តិមើលដែរថាវីលៀមរបស់យើងគាត់នឹងក៏បានធ្វើការរៀបចំក៏ជួសជុលកន្លែងផ្ទះដែលលិចទឹកគាត់នឹងក៏បានឡើងទៅហើយគាត់នឹងក៏បានធ្វើការហៅស្វែងរកអូនគីស្តូលីទៅតែអត់ឃើញអូនទេដល់ពេលរកឃើញក្មេងទៅក៏រកឃើញដែរឃើញក្មេងតាណាគាត់រកឃើញទៅកាត់ជាតែម្ដងអំឡុងផ្ទឹមនេះក៏ឃើញថាអូនណៃកាស្តូនឹងបានបាតកាន់គាត់ទៅថាក្មេងៗទាំងអស់ហ្នឹងគឺត្រូវបានស្លាប់បាត់ហើយគាត់លឿងភ្លាមលឿងយើងក៏នឹងក៏បានធ្វើការភ្ជាប់ពីដីទៅថាមិញគាត់នឹងគឺងុយដេកហ្នឹងគឺការជាទៅគឺមិញគឺជាសម្បត្តិរបស់គាត់ដែលថាឥឡូវនេះគាត់នឹងគឺបាននាំអូន TL ដើម្បីនាំអូនមកផ្ដល់សុខភាពរបស់អូនណាក៏ដូចជានឹងគឺជាអំណរប្រាប់អូនថាអូននឹងគឺចង់លេងកោះទី11ថ្ងៃមូលហេតុដែលលៀមយើងក៏នឹងក៏បាននាំអូន TL មកដល់ឡៃហ្នឹងគឺសារតែអាចារ្យណៃឡាថូនិងប្រាប់ឲ្យកនកោទៅគាត់នឹងគឺធ្វើការនាំអូននឹងគឺដើរលេងនៅសារតែអូននឹងគឺមានអំណរប្រាថ្នាថាអូននឹងគឺមានគេសម័យគឺអូននឹងចង់ទៅកន្លែងណាមួយដែលអូនអត់ដែលទៅពីមុនទេហើយមូលហេតុដែលអូនប្រាប់គាត់ហ្នឹងគឺសារតែមនុស្សដែលថាជាពួកបូហ្វេរីគឺកម្រមានក្តីសម័យថាមែនតើបើសិនជាមែននោះពួកគេនឹងនាំបងអូនទៅពិនិត្យសុខភាពឬមកក៏ពិនិត្យមើលកាយកាយបងអូនណាគីឡូមេកាយផែងទៅហើយចៃដន្យនេះកោះទី11ហ្នឹងគឺថាអូន TS អូននឹងអត់ដែរមកទេហើយអាកន្លែងកោះហ្នឹងក៏មានជាមួយមន្ទីរប៉ែដែរដូចថាគាត់នឹងក៏បានមកមួយបាញ់ព្រួយពីរបាទគឺលំតែចំណែកអូន TL គាត់ក៏ឃើញថាមានពណ៌មាននាឡិកាភ្លាមអូននឹងក៏សប្បាយអូនហើយនេះគឺជាឈុតឆាករឿងមួយក្នុងរឿងលីសាដែលអូនមើលពីមិញហ្នឹងឃើញចឹងហ្នឹងវិលៀមយើងក៏បានប្រាប់ទៅកាន់អូនទៅអូនហ្នឹងគឺចង់មកដល់លេងមែនអូនហ្នឹងក៏ហៅថាអូនហ្នឹងគឺមិនមកដល់លេងទេអូនហ្នឹងគឺមកពិនិត្យសុខភាពដើម្បីខ្លាចទៅជា fairy ដ៏អស្ចារ្យទៅហើយតើអូននិយាយដល់ចប់ហើយមានណាអូនហ្នឹងក៏បានថាអូខ្លួនស្អាតខ្លួនស្អាតក៏លឿងភ្លាមលឿងយើងក៏នឹងប្រាប់ទៅកាន់អូនទៅថាឥឡូវគឺយើងមានពេលវេលាច្រើនទេគាត់នឹងគឺនាំអូនដល់លេងចឹងទៅគាត់ក៏បានធ្វើការនាំអូនទៅដល់កន្លែងស្ពេនមើលក៏ខ្លាចតាមដែរគាត់អូនភ្លាមហ្នឹងក៏មានការសប្បាយចិត្តណាស់នេះគឺជាឈុតមួយក្នុងរឿងលីសាតរបស់អូនណាហើយគាត់នឹងក៏បាននាំអូនទៅមកកន្លែងស្ពេនទៅបន្ទាប់ពីមកហើយអូននឹងក៏បាននាំគាត់ទៅញ៉ាំអីសិនណាកំពងញ៉ាំអីណាអូន TL នឹងក៏បានធ្វើការនាំលៀមយើងទៅកន្លែងរូបសំណាកមកដែរគឺជារូបសំណាកនៃព្រះជាម្ចាស់របស់ពួកគេឬក៏ជាបុគ្គលអស្ចារ្យទៅថាបើបានឃើញកោះនឹងមុនគេដំបូងគេមកអស់អំឡុងពេលវងមើលហ្នឹងក៏មានពួកយ៉ាំបូឬមួយក៏ពួកក្មេងពេលមកក្រុមក៏បានធ្វើការអុកលុកឬមួយក៏ផ្លាញ់តូបគេលក់ដូរទៅក៏ឃើញភ្លាមប៉ូលីសក៏បានធ្វើការមកអន្តរាគមន៍ទៅពួកអូនហ្នឹងក៏បានរាប់ផងដែរក៏បានតែត្រូវបានលៀមយើងក៏នឹងក៏បានតាក់ជើងឲ្យវាដួលហើយប៉ូលីសក៏បានចាប់ខ្លួនវាបានទៅបន្តមកនោះមកលៀមយើងក៏នឹងក៏បានធ្វើការនាំអូន TL ទៅពិនិត្យសុខភាពទៅនៅមន្ទីរប៉ែចិនណាប៉ាកន្លែងហ្នឹងក៏បានធ្វើការឲ្យអូន TL ហ្នឹងគឺដើរតាមប៉ែស្រីដើម្បីឲ្យអូននឹងទៅពិនិត្យសុខភាពរបស់អូនណាហើយអំឡុងពីអូនដើរទៅហ្នឹងវិលៀមយើងក៏នឹងក៏បានធ្វើការឲ្យអូនឈប់ដែរថាបើអូនពេលដែលអូននឹងពិនិត្យរួចហើយចាំគាត់នាំអូនទៅលេងទៀតទៅកាលទៅនេះក៏ត្រូវចំណាយពេលរឿងយូរមកដែរចំណាយវេលានឹងកាលក៏នឹងក៏ធុញនឹងគោចាំរឿងយូរហើយគ្រូប៉ែតហ្នឹងក៏បានធ្វើការមកប្រាប់គាត់ទៅថាអូន TL ហ្នឹងគឺអត់អីទេរាងកាយបងអូននេះធម្មតាទាំងអស់ហ្នឹងគឺអត់មានចម្លែកទេអីគាត់នឹងក៏យ៉ាប់ផ្អាដែរមិននឹកស្មានថាមានវិលៀមយើងមកជំនួយជំនួយអាចារ្យណៃកាថងទៅជាជាមួយនឹងកាល់អូវិលៀមយើងក៏នឹងក៏បានធ្វើការសួរកាន់គាត់ទៅថាតើគេនឹងគឺ check up ឬមកក៏ពិនិត្យដើម្បីអីលើអញ្ចឹងផងលោកគ្រូប៉ែក៏នឹងក៏បានធ្វើការប្រាប់ទៅកម្មរៀនទៅថាអាការមកពិនិត្យហ្នឹងគឺពិនិត្យដើម្បីចង់ដឹងថាតើរាងកាយរបស់ពួកគេគឺគិតអីអត់ឬមកក៏មានអីប្រែប្រួលអត់ហើយអ្វីដែលកាន់តែប្រសើរឲ្យតាមនៅណាដែលមានជាមួយនឹងក្តីសម័យឲ្យថាពូចម្បូ free មានមួយក្តីសម័យនោះពួកគេត្រូវមកពិនិត្យម្ដងហើយដើម្បីដឹងថាតើរាងកាយរបស់គេគឺអ្វីខិនហើយនៅនៅពេលដែលពួកគេប្តីសម័យនោះថាពួកគេនឹងអ្វីខែហើយគេក៏អាចនឹងប្រើ dupe weapon បាននោះមិនមានបញ្ហាទេនៅពេលដែលគេប្រើ dupe weapon ទៅបើសម្រាប់អូន TL វិញគាត់នឹងគឺអត់មានអីជាបញ្ហាទេគ្រាន់តែកុំឲ្យអូននឹងគឺពុកដោះគោចិនពេកវាអាចនឹងធ្វើឲ្យរាងកាយបងអូនគឺទៅពាវទៅអ្វីដែលកាន់តែប្រសើរជាមួយនឹងពួយអំបូហ្វេរៀងដែរបើសិនជារាងកាយរបស់គេដែលមានបញ្ហាឬមកក៏មានជំងឺហើយនោះរាងកាយទាំងមូលនឹងខូចខាតតែម្ដងឬអាចនិយាយបានថាពួកគេគឺគ្រប់គ្រងខ្លួនឯងបានទេហើយនឹងបាត់ការចងចាំអ្វីដែលការប្រសើរគឺគេនឹងអាចនឹងបាត់បងស្មារតីផងដែរនិយាយចប់ហើយហ្នឹងការ check out របស់អូនក៏បានបញ្ចប់ដែរដល់ពេលហ្នឹងអូននឹងក៏បានធ្វើការមកសួរទទួលគាត់ទៅហើយគ្រូប៉ែបានអត្តកនគាត់ទៅថាហ្នឹងគឺអត់ចប់ទេស្អែកមួយថ្ងៃទៀតអញ្ចឹងគាត់នឹងមកយកអូនណាអញ្ចឹងហើយយប់ហ្នឹងអូនហ្នឹងគឺត្រូវដេកតែឯងថ្ងៃឬមកក៏អីហ្នឹងឯងថ្ងៃហើយវលៀមយើងក៏នឹងក៏បានប្រាប់ទៅកាន់អូនតែគាត់នឹងសង្ឃឹមថាអូននឹងក្តីឯងបានអត់អីទេលើចិត្តផ្លូវហ្នឹងអូន TL បានទៅថាអូនអត់អីទេអូនធំហើយអូននឹងធ្វើយ៉ាងណាឲ្យអូននឹងស្អែកឡើងកូននឹងគឺរីកចម្រើនទាំងអស់ធីមានតែអីទាំងអស់ណានិយាយរួមទៅអូននឹងគឺអភិវឌ្ឍខ្លួនឯងនឹងឲ្យស្អែកតែម្ដងអូនក៏ឆ្ងល់តែគាត់នឹងគឺដេកណាវិលៀមយើងបើថាកុំភ័យអីគាត់នឹងក៏ជាមេជាការតែឆ្នៃការឡៃគាត់ដេកគឺវាមិនពិបាកហ្មងទេ បន្តពីនិយាយហើយពួកគេទាំងពីរក៏បានធ្វើការបាយបាយទៅដែលថាម្លងពេលអូនដើរនឹងវិលៀមយើងក៏នឹងក៏និយាយក្នុងចិត្តបងដែរថាគាត់នឹងគឺនិយាយថាអឺអីគេអូននឹងគឺចង់ធំឡើងមែនអូនដឹងទេមែនថាធំឡើងអូននឹងគឺនឹងខ្លាចជាមេតបហើយនឹងចូលក្នុងសង្គ្រាមហ្នឹងដូច្នេះអូននឹងគឺអាចស្លាប់បានណាគាត់នឹងក៏មានការព្រួយបារម្ភពីអូនដែរហើយយប់ឡើងនោះលៀមយើងក៏នឹងក៏ទៅកន្លែងដេរបស់គាត់ដែរក៏ប៉ុន្តែយើងកន្លែងដេរបស់គាត់ទៅពិចលោយ៉ាងណាហើយអស់ចាំទាំងកន្លែងដេគាត់គឺកន្លែងនេះអភិជនមកវិលៀមយើងក៏នឹងក៏បានសួរទៅកាន់អ្នកធ្វើកាន់សួរថាតើកោះទី15ហ្នឹងគឺមានពុំមេអត់ប្រួយសង្គ្រាមនឹងយូរដែរគាត់នឹងជិតដឹងថាពុំមានគឺមិនមិនហើយហើយអ្នកធ្វើហ្នឹងគាត់នឹងក៏អត់ដឹងដែរគាត់នឹងក៏ថាគាត់ដឹងទេលើជាមួយពេលទៅនឹងភ្លាមលៀមយើងក៏នឹងក៏មានអារម្មណ៍បាក់ទឹកចិត្តដែរសារតែនេះដូចជាការសបិនរបស់គាត់ដែរថាគាត់នឹងគឺបាត់បង់ក្មេងៗអត់ទៅលោកប្រឡាមនឹងលៀមមកយើងក៏នឹងក៏បានធ្វើការបើប្អូនមើលទៅថាមានអីកន្លាក៏បានឃើញដែរថាគឺមិនភ្លៀងថាដូច្នេះគាត់នឹងគឺអត់អាចទៅយកអូនទីអីបានទេហើយចេះដល់ឯពេលហ្នឹងគាត់នឹងមុងដើរចុះខោមែនណាក៏បានឃើញដបូលផ្ទះលិចផងដែរគាត់នឹងក៏បានឃើញយល់សពរបស់គាត់ក៏ខ្លាចថាយល់សពគាត់ខ្លាចជាការពិតហ្នឹងឯងពេលដែលគាត់ដើរទៅមុខទៀតហ្នឹងគាត់នឹងក៏បានធ្វើការដើរបោកជាមួយអូននេះដែរហើយគាត់នឹងក៏បានចាប់អូនហើយគាត់នឹងក៏បានសុំទោសដែរគាត់នឹងគឺបានដើរបោកអូនណាឃើញចេះភ្លើងនៅមានណាអូននឹងក៏បានសួរកាន់គាត់ទៅតើគាត់នឹងគឺមានស្គាល់ទៅកាន់មេបជាការលីគេស៊ីនអត់កូននឹងក៏ចង់ជួយប្រកាន់គាត់ដោយសារតែអូនគឺមានសំណើកាន់គាត់ទៅវលីយើងក៏បានតវិញថាគាត់នឹងក៏ចង់រកដែរក៏មិនតែរកឃើញដោយសារតែមេជាការឥឡូវគាត់នឹងគឺនៅកន្លែងសង្គ្រាមហ្នឹងគឺឆ្ងាយពីនឹងឆ្ងាយណាអំឡុងប៉ុណ្ណឹងមកក៏មានជាមួយអ្នកដំណើរឬក៏អ្នកផ្ញើសារមកផងដែរគាត់ឃើញភ្លាមវិលៀមរបស់យើងក៏នឹងក៏បានធ្វើការហក់ទៅកាន់មុខទៅក៏បានសួរទៅកាន់ណាអូនហ្នឹងទៅថាតើមានព័ត៌មានអីមែនក៏ចង់ដឹងអ្នកប្រាប់ព័ត៌មានហ្នឹងក៏ចង់ប្រាប់គាត់ដែរគាត់តែគាត់ហ្នឹងគឺនិយាយថាគាត់ហ្នឹងប៉ុណ្ណាក៏ជាមេជាកម្មដែរគឺជាមេជាខាខាងផ្នែកអាវុធហ្នឹងឯងលើចឹងភ្លាមហ្នឹងជ្រូកហ្នឹងក៏បានធ្វើការប្រាប់ទៅកាន់គាត់ទៅគឺថាគឺមិនព័ត៌មានមួយគឺជាព័ត៌មានមួយកោះលេខ15ដែលថាការយន្តកោះលេខ15ហ្នឹងគឺមានលទ្ធផលហើយគឺថាការយន្តរបស់គេគឺត្រូវបានចាញ់ឬមកក៏ fail ហ្នឹងឯងអាចនិយាយនេះថាគឺជាការបរាជ័យលឺជាមួយអំណងភ្លាមហ្នឹងវាមិនយ៉ាងក៏ហ្នឹងគឺអស់អីនិយាយហើយសារតែលើគាត់ស្លុតចាំតែនៅស្មានថាស្ដីសម័យបកខ្លាចការពិតទេគាត់យល់សពបកខ្លាចការពិតក៏មិនស្មានទេតែគាត់នឹងគឺបាត់បង់ទៅកាន់អូនអស់គ្នាទៅដូចជាអូន Crystal អូនអេហៀលជាមួយនឹងអូនរ៉េនហ្នឹងក្នុងឡុងពេលឥឡូវខ្ញុំដែរអូនហ្នឹងគាត់នឹងប្រាគឺមាននឹកឃើញអីច្រើនទេក្រៅពីនឹកឃើញទៅកាន់ពួកអូនទាំង3ហ្នឹងគាត់នឹងក៏បាននឹកឃើញអំពីអូនមួយមួយទៅអ្វីនៅកាន់តែពិសេសគាត់នឹងក៏បាននឹកឃើញអំពីអូន Crystal មុនគេហ្នឹងដែលគាត់នឹងគឺបានសន្យាអូនថាអូននឹងមកវិញទៅមានជីវិតហើយគាត់នឹងធ្វើនំបាត់តខីអូនណាតែនឹងដូចជាការមុននឹងគាត់ហ្នឹងគាត់នឹងសុំញ៉ាំនំបាត់ខីដែរគាត់នឹងក៏បានស្លាប់ហ្នឹងទៅអំឡុងប៉ុណ្ណឹងប៉ុណ្ណេះមេបញ្ជាការលីគីមសុងគាត់នឹងក៏បានមកវិញមកដែរគាត់នឹងក៏បានធ្វើការដើរចូលឯហ្នឹងទៅដែលយើងមើលទៅក៏បានឃើញដែរថាពួកអូនអូនទាំង3ហ្នឹងអូនហ្នឹងគឺមិនទាន់ស្លាប់ទេវិលៀមរបស់យើងក៏នឹងក៏បានធ្វើការក្លៃមើលដែរគាត់ក៏ឃើញថាអូន Crystal អូននឹងគឺតមានអីអូននឹងគឺរត់រត់ធម្មតាវិលៀមរបស់យើងក៏នឹងក៏បានធ្វើការបោកថាមពួកគាត់ហក់ទៅអោបអូនទៅតែថាគាត់ហក់ទៅអោបគឺឡើងថាពោះឡើងឡើងតែគាត់នឹងក៏អោបអូនអត់ឡើងទេអូន Crystal បានថែគាត់ទៅអូននឹងគាត់នឹងក៏អោបអូនឈឺឈឺប៉ៃអូននឹងដុតដង្ហើមមកកើតទេគាត់នឹងឲ្យបទុះឯងទៅក៏ប៉ុន្តែវិលៀមយើងក៏នឹងក៏មានបន្លែងទេបាទចំណែកឯមេជាការគាត់នឹងក៏មានការជឿផ្អើលនៅស្មានថាវិលៀមយើងគឺលឿនណាស់មែនដល់ពេលវាមកវិនាទីគាត់នឹងក៏ដល់ហើយនឹងភ្លាមអូនគឺ story ក៏បានថាបូកេទៅជួយអូនផងនេះវិលៀមយើងអោបឈឺឈឺអូននឹងដុតហាវចង់កើតទេគាត់លឿនភ្លាមមានណាចែវិលៀមថាដុតហាវមិនកោចខ្សែចំទាលបានសោះហើយតើបូកេទាំងពីរក៏បានធ្វើការទៅនិយាយមួយវិលៀមយើងទៅអូនរ៉េបាទថាកុំបារម្ភអីអូននឹងគឺអីទេបូកេបានមកវិញហើយវិលៀមយើងឃើញភ្លាមគាត់នឹងក៏មានអារម្មណ៍ភាពផ្អើលវិញគាត់នឹងក៏មានអារម្មណ៍ថាមានស្មារតីវិញទៅដោយមានជាមួយស្មារតីវិញហើយវិលៀមរបស់យើងក៏នឹងក៏បានធ្វើការឡែងអូន Crystal វិញទៅហើយបន្តមកនៅ Crystal អូននឹងក៏បានធ្វើការផ្ទះកប់មកកំភ្លៀងដោយសារតែអូនអៀនពេកហ្នឹងបន្តពីស៊ីមកកំភ្លៀងហើយរឿងរបស់យើងគឺមានតែប៉ុណ្្នឹងទេពីខ្ញុំបាទគ្រូសវ៉ាគូតបាយនេះគូតបាយវ៉ាវ៉ាវ៉ា というわけでサービスショットいやどこ向いてんだどこーあバカには見えないカメラ裸だけにってか。